No, tại vì chơi massage, massage đôi ngày bốn trắng chạm bàn tay là chẳng bán chơi nẹ chơi sao chơi nẹ mô ta xa phía cơ vật tao a ra hạt tao sama sam put tha xa à mà chẳng sốt chẳng sốt bị thâm mà đa cái sốt tam toàn phát sốt chẳng sốt mình cả không biết sốt nẹ chẳng sốt sốt mình cả ê mình mình nè sốt nè ta nè tụi bay sốt tam mấy cả cái sốt ngạt mấy cả sốt tam đấy à, chơi sốt tao ăn cái này tao nè mày ăn sốt mày chồng mày chơi con chơi chơi sốt nhấp tam thâm mà đa đâu giờ cái sốt tam thằng nó chơi nè nhấp bắt chơi nè chơi chơi nè mô ta sa thế đâu nhận tao ta to à ra à hạt ta ta tao nam sam mà sam sam put po ta ta sa nè mô ô ta sa ta sa thế được đâu ta nhận nhận ta ta a ra ta hạt hạt ta sam sam po tha sa ta nè mô mô ta ta sa hạt được ca được ta nam hạt tạo tao sam ma ta sam từ po từ ta tha internet bóng rồi em sợ Ê, tệ phải sao phải cao vi ra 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 ăn mà ra tan ra bột ta ra quê ra kia ra ra tan nạn tam ra tao số ra kẻ tao lô ra cơ vi tu ra anô ta ra bồ đề sa tuệ ra ta ra thị sơn ta tạo ta hạt đề tê một vẹ mạng tan tạo tan một bột hô hô kẻ sao cơ vi ra bạn thì còn là sang hiệu tam bột thể sẽ sẽ sang ra nè nhà mi mẹ ta còn kẹt hàng thì mẹ để sạch ta ta re thì để ta happy thì phật boy chạy gì mẹ yami xóa kha có ta kẹt kẹt và ta thôn một thò mô toàn đề cao thò a ta li tao ê hệ ba ta sa về tao ờ ao quan ba nhà y ta tao ba cha bạch ta quê bạch y ta tỷ ta bố cô quê nhau nhiều hay để tăng spa ta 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 thì thì cần cùng ta con ta hạ sang giọt tàng mang mong sẽ ra xa nè mê mẹ mê tan chạc dạ con mang mang thì ý hệ hệ sạc sa ca ca rê hệ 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 à phi cô dạ mê di mi sau bát tế hệ pan phan có kẹo kẹo hệ vật ca việt ta ta vật ta việt cả sang hô ô chú bát tế chụp phạt pan tế pan nào kẹo kẹo vật Hẹt ta cả việc tao xa việc cả sang khô nhẹ dạ bát tế dạ bà tê bàn nào hẹn cả việc tao ta xa việc cả sang khô ta mày tam ai chỉ bát chỉ tế cả cả tê bàn nào kẹt kẹt kẹo bát tao ta ta việc tăng cả sang cô khô dạ tị tèng chặt ta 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 re bầu re sa yu kia ni ni an a ta re sa bầu ka ta lia ê e sa phẹt ka việt tao ta ka việt ka sang khổ a hôm hôm nay nay giao qua ba hôm mai nay giao
Dhyanakhinayo Anjalikaranayo Anuttarang Anuttarang Panyaketang Lokasate Anna Tikona Sang Yotang Sang Yang Serasa Nekmeh Cha sang yang Me sa kare he a pi po I saw it did. Ache và mai chan ta. Ache. Ya man chan ta namasana. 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 Ratana tayang yang banya bisa tiang bolang alat tang tang sa naatan tak rayau nyom nyom dah sematian hai baik sematian teh nyom kiam tersedap thọ tâm giác tới nhôm nên toàn sma tiến chơi chẳng nhôm sinh toàn sma tiến ta sở sở bảy nữa nhôm sở phạm sma tiến rồi à chẳng nhôm chơi toàn sma tiến nhôm sư văn chơi nhôm nam toàn sma tiến chơi sma tiến hay có ở đây à thọ chơi sma tiến hay nó sẽ chơi nhôm chơi Uka samayang phan te visung tong rakhanata ya te sarane nasaha akang kasamang upao sathang cha me Tuyang วิสงวิสงนันนาทายะเตสารังเตนัสสาหะอัตถังกะตะมะนะกะตังอุปาทังเยจามะอนุกังกัตตาสัยลังเตยะโนภันเต nhóm cũng hát cái sma tiên rồi ta nào là cái nào sma tiên pel thật hay á tiên cha chẳng bạch mạch sma tiên nó nhóm xem đặt thô thầm đó nhóm cần cần sma tiên bật sma tiên cho nhóm sma tiên rồi tên nó nhóm sẵn sàng tại chấm đặt thô bà nè cái nào con tràn chạc rù nhóm mình tên sma tiên nhóm sma tiên nhóm sma tiên rồi chấm đặt thô thầm đó Namo tassa bhagavato arahato samma sambuddhassa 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 Namo Tassa Bhagavato Arahato Sammā Sambuddhassa
ุตตังสารนังกัจจามิปุตตังสารนังกัจจาตาเมสหัมมังสารนังกัจจามิธัมมังังสารนังกัจจามิสังฆังสารนังกัจจามิสังฆังสารนังกัจจามิตุติยัมปิพุทธังสารนังกัจจามิตุติยัมปิพุทธังสารนังกัจจามิตุติยัมปิธัมมังสารนังกัจจามิตุติยัมปิธัมมังสารนังกัจจามิตุติยัมปิสังฆังสารนังกัจจามิตุติยัมปิสังฆังสารนังนังกัจจามิตติยัมปิพุทธังสารนังกัจจามิตติยัมปิพุทธังสารนังกัจจามิตติยัมปิธัมมังสารนังกัจจามิตติยัมปิธัมสารนังกัจจามิตติยัมปิสังฆังสารนังกัจจามิตติยัมปิสังฆังสารนังกัจจามิตัสสารณะกะหะนังปะริปุณณังอังเนปันเตโยมสายธรรมะที่รวยให้น้องตอนนี้ไฮไฮเตียนจมุนหายสมระตยมไว้แต่อาขตนยาดมสัคกนทนธรรมะเตียนสาธุปานาติปาตาเวระเมนิสกาปะยังสมาธิมิปานาติปาตาเวระเมนิสกาปะยังสมาธิมิอัตนิเตนิเวระเมนิสกาปะยังสมาธิมิอาตานีตีนีเวรัมปนิสขาปัตยังสัมมาทิยามิอะพรหมจริยาเวระเมนิสขาปัตยังสัมมาทิยามิอะพรหมจริยาเวระเมนิสขาปัตยังสัมมาติยามิมุสาวาทิเวระเมนิสิกขาปะยังสัมมาทิยามิมุสาวาทิเวระเมนิสิกขาปะยังสัมมาทิยามิสรามิระยะมัจจะปมาจัตตานาวิระเมนิสกหาปจังสมาติยามิสรามิระยะมัจจะปมาจัตตานาวิระเมนิสกหาปจังสมาติยามิวิกาลโภชนีเวระเมนิสกขาปะยังสัมมาทิยามิวิกาลเนียเวระเมนิสกขาปะยังสัมมาทิยามินัจจคีตะวิติตะวิโสกะตะสนะมีลีกันทะวิเลปะนะเทระนะมันเดนะวิภูสนัตตานาวิระเมนิสกหาปะตังสัมมาทิยามินัจจคีตะวิ
ติตาวิโสกัจจะตนะเยลียกันตอนแค่วิวิเลปนาเตียรันมนิอนมนาปิพุทสนาทานาเวเวปนิสิกาปัตยังสัมสัมมามาทิฏฐิมิมอิุจจาสัญญะนะมหาสัญญะนาวิระเมนิสิกาปัตยังสัมมาทิฏฐิมิอุจจาสัยมหาสยนาเวระมะนิสิกขาปัตยังสัมมาทิฏฐิมิอิมังอัตถตังกสมนากตังปุตปัญญตังสุอภุาปวตตังเอมังจรตังเออิมังมังจติวาสังมะสามเตวะหาปิระเกกตตุังสตัมามมาทิฏฐิมิขญมการุณาสมสมาทินืออุบาสถะสัลสตาอปรบพรมดอยอังพรำรใับบไดได้เปรตามมาตามพุทธเจียมจะตรงตราบัญญัติตกหายนี้ดามใบหนึ่งเรษาเอาบริโบประไปออกกาลกำหนดไงนี้หนึ่งยุคนี้โสมกุศลโจรเจียอุปนิสัยเธอเอาฉบับนึกเปรียนึกเปลี่ยนไอโดอนาคตตือไอคางมกนุไอยองติอิมานิอัฏฐสัทธาปเตียนิอุปาสัทธะไสละปเสนะอิมัญจะรตังอิมัญจะติปะสังสาทุกังกัตถวาอัปปมาเตนะสัมมาระเทตัพเพียงอามิอปันเตอันเตไสเลนะสุขตังยันเตไสเลนะโภคสัมปติไสเลนเนี่ยเนปุตังยันเตตัสมาไสลังวิสาวติหะเยสาธุสาธุสาธุปะเทโยโยคะคาลิตาโสาวโอปุตโธขะแมตุตังแมแมงทธอรมมเโยกวิตคัางลิตาวโตสาวธรรมโมโยกามาตุตังนามังสังคิโยเอคาลิตาวโอโตภะสังโฆกามาตุตังนามังแมงสังกัตถาพุทธรัตนังเอาสุทังอุตมังวรังให้ตังเทวมนุษานังพุทธเตเจนสาธนานะสันตปัตวีสัพเพตุขาภูปสมัยเตสังกัตถาธรรมรัตนังเอาสุทังอุตมังวรังปะลาภูปสมณังธรรมเตเจนสาธนานาสันปัตตวีสัพเพเพยิวุปสเมนเตสะกัตถะสังขรตนังเอาสุทังอุตมังวรังอาหุนายังปาหุนายังสังกเตเจนสาตินานาสันปัตตวีสัพเพโรกิยวุปสเมนโตเตสาธุสาธุสายังเก่งยังเล่นกันเล่นจนจำเนียงนะจ้าเจิญยเจัิงญเจิญเอกสารกรรมังกัตตาเปียงเกริยังแม่แม่กายเยนะเวจาแม่นาสาติเตเสสุกตังกตังเยสัตตาสัญญโนอาทิเยจะสัตตาสัญญโนกตังปัญญพลังไม่แห่งตะเปเพกีเพวันตุเตเยตังกตังสวิติเตียงตนนังปัญญพลังไม่เยเยจะตาธาณจิตนันเตเตเยกันทมาเตตยงสัพเปโลกัมเหยสัตตาจีวันตาหาระเหตุกาแมนุญญังโพจนางสัพ
เปละพวนตแม่แม่เจตสาเปยิ่งทุกอย่างไงนี่ไงปอสันตับพรามกาแค่แต่ตรมดให้สมตัวแค่สราบสาสราบลงนมแค่เตียนดับบันกันบันจังให้ปอสันเรียงรอให้ปอสันนักน้องวัดเยอะของขณะเยอะสมาธิที่สงายโยมมันจนสมาธิโยมสมาธิด้วยก็เฉลียดมาสดับปทธรรมธาคาถาไกลๆสำหรับใครเปล่าสัตว์เชิงอายเชยปลาหมองหรือก็ให้ประมนุษย์ไอ้ยังเชยไปแม่กุล38ประการทั้งนี้ยังเราแม่กุลที่ดับมวยยังจับดับแม่กุลอะไรแม่กุลที่ดับมวยเกียรติที่บุญนี่โชคเกียรติที่บุญนี่คือแต่ต้องเรื่องชีวิตประจำทั้งนี้เราบอกโยมอะไรยังไงชีวิตประจำทั้งนี้กรงปรูซาโยมประจำทั้งไงแมงกลพันโยมมันเศร้าเคยแมงกลของเรื่องนั่งเองพิจารณ์เวเนทอเนอไออัตถาอธิบายกันไรยังไทยจีอับแมงกลถูกเนพิจารณ์นะมันดังเจียก่อนนักเคยกลายนั่งแมงกลนั่งหรือก่อนนักเคยไม่มันดังได้เป็นโยมก็ไปให้กันจังได้เกิดขาชีวเพียบกรมครัวสาโยมนั่งสัตว์เรื่องอัปแมงกลสัตว์เรื่องกันไรตานาหาสัตว์เรื่องจุดไอ้โดยตะโกนวันไหนก็ตายจะเดียร์ท่าเรื่องครัวซานี่จะเรื่องอัปมงคลจะเรื่องอักขศาลก็มันทายอัปมงคลแล้วก็ทายอักขศาลแต่อักขศาลไปอัปมงคลยังไงคอยก็อัตถาอธิบายเกเนี่ยสรุปเนี่ยคูมเกเจมรายเดียวพูดให้สรุปได้โดยเลิกก็เลิกวิการสลังการก่อสร้างครัวซานจะบาปจะอักขศาลให้สรุปตั้งเต้อเป็นไรท่าวิจิตรอัปมงคลสดสดเป็นมาดองก็เถอะฮะไว้โดยท่าก่อนนั่งสอบเพิ่มมาเรื่องนั่งครั้งนะคนแต่หลุดก็ไว้ไปจีก็ประโดยตะเกยโดยตายไหนก็เตะดีเรื่องนั้นนั่งเคยโยคลิปปนเย่มวยไปเรื่องไปนี่ไอ้สอบกรุบจะตรงไอ้ขมายยังเถอนะอวิหะวิวิหะแบ่งกลแล้วน้องเจ็บโบราณแบ่งกลอยู่แบ่งกลน้องบอกแบ่งกลได้เป็นโบราณแบ่งกลนี่พุทธแบ่งกลเวมันเรียนเรื่องให้จังไรเด็กก็เต่าน้อยเถอพิธีเถอไอ้น้องเจ็บปรารถนาเจก็เตะมวยได้ยังก็มันเคยยังจังไรแต่ขนมเมืองกลปีปีปีอาไปจำนายเปลขาดไปไปเรียนนังเยียเชี่ยตาจังบ้านปันด้อยเจี๊ยบมันขาดได้เต้ไว้ได้ไปปัญหาก็คืออาจารย์ไอ้นังดับนวมดับใบเรียบสกาและครูดกอดไอ้นังเป็นนวมอ้อยเนี่ยเรียบจำไปทีปุมาจ้าแมงกลตัวลงกดบอลกดควาควายแต่ปน้องเอ้ปนแท้ปะเอาไว้ได้โบราณหลกเรียบเรียงมาพี่มันเมียนไอ้จังไรเต้เรื่องแมงกลอ่อนนังกะหาแต่โบราณแมงกลมันไม่เจ็บปวดแมงกลเด้ไอ้ก็อดเมียนไอ้เธอปิธีโดยที่กัดเสาะกัดไอ้นี่ไอ้สับกรบนั่งเยรมเต้
ខ្ញុំអាចទៅបញ្ចូលថ្មីរបស់គាត់អានឹងវារឿងចង្រៃរឿងអត្ថប្រយោជន៍បើថារឿងបុរាណរបៀបរៀងមកនោះជាអត់ទេយ៉ាងគល់ហ្នឹងការចំណាយពេលនោះវាមិនមែនអត្ថប្រយោជន៍ទេវាសិតតែប្រាថ្នាយើងនិយាយរួមទៅគេធ្វើនោះវាជាប្រាថ្នាមួយប៉ុន្តែរឿងអីក៏ដោយញោមបយលមិនដល់ញោមចេះតែកើតអកុសលក្នុងរឿងហ្នឹងការពិតដូចជាការប្រើពេលវេលាបុរាណពីដើមពីយប់3ថ្ងៃអីហ្នឹង3យប់ពីយប់3ថ្ងៃអីហ្នឹងជាដើមហ្នឹងគាត់បញ្ជាក់ថាយើងគាត់ទ្រាំប៉ុណ្ណឹងធ្វើពិធីប្រពន្ធហ្នឹងពិធីហ្នឹងចាត់ជាថាការលើកមុខលើកមាត់ឪពុកម្ដាយយើងផងយើងបានធ្វើពិធីហ្នឹងឈ្មោះថាគោរពស្ដាប់តាមលោកអ្នកដែលមានគុណអញ្ចឹងជាកិត្តិយសរបស់គាត់ជាការសប្បាយរបស់គាត់ពុកម្ដាយនឹងអីចំណាយពេលប្រើពេលប៉ុណ្ណឹងវាមិនទៅពិបាកយ៉ាយ៉ាប់អីដោយគាត់ប្រើពេល20 30ឆ្នាំតមតាយើងរៀបចំឱកាសឲ្យយើងមានគ្រួសារថ្មីហ្នឹងគាត់ប្រើពេលយូរណាស់30 40ឆ្នាំ20 30ឆ្នាំចុះត្រឹមអីមកមួយថ្ងៃពីរថ្ងៃនឹង3ថ្ងៃនឹងវាជារឿងកិត្តិយសផ្ដល់ជូននឹងគាត់ជាការគោរពជាការលើកត្រកូលហើយជាដើមហើយពិធីនឹងជាការអត់ធ្មត់ជាការធន់ទ្រាំព្រោះតែយើងអត់ធ្មត់រឿងពិធីប៉ុណ្ណឹងមិនបានផងចុះតម្រាំតែអត់ធ្មត់ជាមួយគ្រួសារស្វាមីភរិយាជីវិតប្រចាំថ្ងៃវាជួបឧបសគ្គច្រើនយើងទ្រាំបានយ៉ាងម៉េចឧទាហរណ៍ប៉ុណ្ណឹងជាដើមវាជាឧបាយមួយដែលកើតខន្តីធម៌ការអត់ធ្មត់ការពិចារណាបានណាវាសិតតែរឿងប្រយោជន៍អញ្ចឹងអត់មានរឿងអីចង្រៃទេណាគាត់នៅរឿងប៉ុណ្ណឹងយើងទ្រាំមិនបានផងយើងអត់ធន់មិនបានផងចុះតម្រង់ជីវិតបញ្ហាលើសនឹងទៅទៀតយើងអត់ធ្មត់អីទៅអាហ្នឹងវាជារឿងប្រាថ្នាមួយសម្រាប់គាត់ឲ្យពិចារណាតាំងពីថ្ងៃហ្នឹងម្ល៉េះម្យ៉ាងថាយើងកាលពីនៅមិនទាន់មានស្វាមីភរិយាវាសប្បាយវាស្រួលវាសនុកតែចាប់ផ្ដើមមានគ្រួសារទៅវាលំបាកអញ្ចឹងវាហត់អញ្ចឹងវានឿយអញ្ចឹងវាខ្វល់ខ្វាយអញ្ចឹងវាទទួលភារៈអញ្ចឹងឧទាហរណ៍សត្វតែរឿងប្រាថ្នាដែលគាត់ឲ្យពិចារណាហើយប្រពិតចាស់ពីដើមគាត់បង្រៀនកូនចៅគឺរបៀបអញ្ចឹងគាត់មិនបង្រៀនផ្ទាល់ផ្ទាល់ទេវាមិនមែនជាកំហុសអីទេជាឧបាយមួយដែរណាជាឧបាយមួយដែរប៉ុន្តែយើងទេដែលយើងដែរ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 វាយល់គំនិតគាត់វាមិនបានហើយយកមកស្រាយយកមកធ្វើទៅជារឿងចង្រៃទៅជារឿងរំខានអស់ហ្នឹងមកពីយើងទេតែប៉ិតវាមិនជារឿងអីអាក្រក់វាជារឿងល្អដូចរៀបរាប់មកណាបកស្រាយថាល្អល្អទាំងអស់អំពីជាមង្គលមួយបុរាណមង្គលឥឡូវងាកមកមង្គលយើងវិញថ្ងៃនេះសំខាន់ណាស់តាក់ទងរឿងហ្នឹងរឿងគ្រួសារញោមហ្នឹងប្រចាំថ្ងៃហ្នឹងធម៌ហ្នឹងចាំបាច់ណាស់ញោមចាំបាច់ណាស់សម្រាប់ញោមមានក្រុមគ្រួសារជាម្ដាយជាឪពុកជាជីដូនជាជីតារបស់គេហ្នឹងហើយជាកូនជាចៅឲ្យទាំងអស់គ្នាហ្មងនិយាយរួមទាំងអស់គ្នាមាននៅក្នុងហ្នឹងញោមឃើញណាចាំបើចាប់ផ្ដើមមេត្តាបិទឧបទានណាពុទ្ធតិរសសង្ឃោអនាគុលាចកម្មន្តឯតមេកុលមតមៈនៅក្នុងនោះមានមង្គល4មានមង្គល4មង្គល2មើលទៅខ្ញុំមើលទៅដូចគ្នាបន្តែខ្ញុំបានពិចារណាទេព្រោះខ្ញុំមើលឃើញជីវិតអាពាហ៍ពិពាហ៍ជីវិតគ្រួសារហ្នឹងវាជារឿងអពមង្គលហើយខ្ញុំឃើញចឹងដែរឬយ៉ាងម៉េចអាត្មាសួរសំណួរហ្នឹងបាទខ្ញុំឃើញរឿងគ្រួសារហ្នឹងសិតតែរឿងចង្រៃចឹងដែរឬយ៉ាងម៉េចឬញោមសិក្សាទៅឃើញអញ្ចឹងថាឮតែស្រែកគ្រប់តែគ្នានឹងអូយចំណង5ប្រការចំណង5ប្រការចំណង5ប្រការធ្វើនេះធ្វើនោះអីនឹងខ្លួនទៅធ្វើមិនកើតទេបទោសតែរឿងគ្រួសារតែរឿងប្តីប្រពន្ធតែរឿងកូនចៅនឹងអូរត់តាមតែរឿងហ្នឹងមកប្រមូលមករៀនធថាមិនកើតទេវាជាប់
កូនជាប់ចៅជាប់ប្តីជាប់ប្រពន្ធអីជាដើមបើទៅជាមានន័យថាដាក់ទោសរឿងហ្នឹងជារឿងចង្រៃទៅរកធ្វើសេចក្តីល្អអីមិនកើតវាជារឿងចង្រៃឬមិនចង្រៃអើនៅមើលដល់បើចង្រៃបើព្រះអង្គថាមេត្តាបិទឧបទានណពតតិរសសង្ឃោនោះអនាកលាចកម្មវន្តាអេតមេកលមុតតមាដាក់មិនក៏មិនតអនាកលាមកនៅក្នុងមង្គលនោះដែរការងារមិនច្របូកច្របល់ជាមង្គលដ៏ឧត្តមមិនច្របូកច្របល់នឹងការងារបម្រើឪពុកបម្រើមេត្តាបម្រើបិតាសង្គ្រោះបុត្រនិងភរិយាណាសង្គ្រោះបុត្រនិងភរិយាការងារមិនច្របូកច្របល់នោះមិនការងារខាងលើនោះកុំឲ្យច្របូកច្របល់ណាចិញ្ចឹមបិតាចិញ្ចឹមមេត្តាណាសង្គ្រោះបុត្រនិងភរិយាទំនប់បំរុងហ្នឹងណាមើលពាក្យពីរតពាក្យមេត្តាបិតឧបឧបទានណាងពុទ្ធតិរសសង្ឃោមិនក៏មិនដាក់សង្គ្រោះទាំងអស់គ្នាទៅមិនមិនដាក់ឧបត្ថម្ភទាំងអស់គ្នាទៅមិនក៏មួយដាក់ឧបត្ថម្ភមួយដាក់សង្គ្រោះហើយណាសត្វពាកសត្វអស្ចារ្យសត្វអស្ចារ្យមេត្តាបិតឧបទានណាងណែឧបទានណាងពុទ្ធតិរសសង្ឃោនេះសង្ឃៈសង្គ្រោះឧបត្ថម្ភសង្គ្រោះមិនក៏មិនប្រើពាក្យសង្គ្រោះដូចគ្នាទៅមិនមិនប្រើពាក្យឧបត្ថម្ភដូចគ្នាទៅណានេះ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 មានសំដីអ្នកត្រាស់ដឹងណាពាក្យរបស់អ្នកត្រាស់ដឹងមើលអានន្ទទេអានន្ទទេអ្នកសូត្រមង្គលសូត្រហ្នឹងប៉ុន្តែប្រពុតណាប្រពុតលោកខោសាបន្តធរហ្នឹងប្រពុតលោកសំដែងដំបងដែរប៉ុន្តែក្រោយមកអាព្រះអានន្ទនេះដែលសម្ដែងច្រើនហ្នឹងប្រសូតបាទព្រះអានន្ទប្រសូតព្រះអភិធម្មហ្នឹងជាជំនាញរបស់លោកហ្នឹងសម្ដែងច្រើនណាស់ព្រះអានន្ទសម្ដែងច្រើនណាស់ខ្ញុំមើលពាក្យអាងាកមកវិញងាកមកខាងណាពិចារណាឡើងវិញប៉ុន្តែខ្ញុំមើលឃើញមិនឥឡូវមកឆ្លើយសំណួរអាត្មាមកនិយាយចឹងហើយឆ្លើយតាមពិតត្រង់មកញោមថាជារឿងគ្រួសារជារឿងចង្រៃជារឿងអពមង្គលជារឿងរំខានដែលធ្វើឲ្យញោមធ្វើសេចក្តីល្អឲ្យផ្សេងផ្សេងមិនកើតវាជារឿងចង្រៃឬមកវិញញោមយល់ថាវាចង្រៃចុះបើចង្រៃមិនក៏ប្រឹងរុលក្បាលទៅម្ល៉េះណាញោមថាអីរឿងធម្មជាតិវាមិនដែរទេធម្មជាតិមិនធម្មជាតិតែម៉េចឧទាហរណ៍ថាភ្លើងវាក្តៅងាប់ចូលភ្លើងហ្នឹងងាប់ចុះមិនក៏ប្រឹងត្បល់ទៅអីថាវានៅភ្លើងនៅភ្លើងមិនបើវាកិច្ចភ្លើងបានតែវាមិនដែលធម្មជាតិនឹងក្តៅសុទ្ធវាមានភ្លើងវាមានអត់ភ្លើងអញ្ចឹងបើភ្លើងគ្រប់មកតែគ្នាទៅងាប់អញ្ចឹងមិនក៏ប្រឹងរុលក្បាលតែម៉េចអឺណាស់ជាចាណាមើលឆ្លើយតិចមើលញោមសត្វតែមានទាំងអស់គ្នាធ្វើដូចគ្មានរឿងអីអញ្ចឹងធ្វើដូចគ្មានញោមណាមួយមិនឆ្លងកាត់រឿងអញ្ចឹងយល់ថាម៉េចណែរហូតដល់បង្រៀនគ្នារាល់ថ្ងៃហ្នឹងយកចៅយកកូនហ្នឹងចង្រៃដាច់ធោដាច់អាទម្លាក់ចោលទៅវត្តទៅវាអីជាដែរបង្រៀនគ្នាថាអញ្ចឹងហើយញោមជាក់ស្ដែងញោមនៅហ្នឹងក៏អញ្ចឹងញោមភាកច្រើនហ្នឹងថាធ្វើអីមិនកើតទេនៅប្តីនៅប្រពន្ធនៅកូននៅចៅអូយាយអើយទៅវត្តអេចាំការកូនហើយសិនអើយាយអើយទៅវត្តចាំការចៅហើយសិនម៉េចមិនចាំការហ្នឹងទៅវត្តមិនកើតណែញោមមកយាយរសាសិលអេចាំការកូនការចៅសិនរសាមិនតាមការទេកូនចៅហ្នឹងសម្រាប់តែធ្វើរឿងអាក្រក់តែម្ដងឯងជ្រុលច្រឡំហើយញោមមើលគៀថាណមើលគៀថាណបើមិនតាន់ភញាក់ទេចាប់ផ្ដើមភញាក់ពីថ្ងៃហ្នឹងទៅបើភ្ញាក់ពីមុនមកហើយភ្ញាក់ទៅប៉ុន្តែមិនតាន់ភ្ញាក់ទេមើលភ្ញាក់ពីថ្ងៃហ្នឹងទៅអាហ្នឹងនិយាយតែមួយហើយមានតែមេត្តាបិទឧបទានហ្នឹងណាហើយចាំបើសួរទៀតថាម៉េចក៏ម្ដាយឪពុកម៉េចក៏ដាក់ពីរផ្សេងគ្នាបង្គោលពីរផ្សេងគ្នាមេត្តាបិទឧបទានហ្នឹងមកជុំគ្នាអញ្ចឹងប៉ុន្តែកិរិយាណាសង្គ្រោះឧបត្ថម្ភណាបំរើឧបត្ថម្ភ
កិរិយាបម្រើណាបទថាអ្នកនេះបម្រើតម្រើនៅមេត្តា1កិរិយាបម្រើនៅបិតា1មិនក៏ចែកជា2ពីរអ្នកហ្នឹងមានអង្គុល2ម្ដាយមានអង្គុល1ឪពុកមានអង្គុល1ដល់ប្ដីប្រពន្ធសង្គ្រោះចូលគ្នាតែមានអង្គុលតែ1ឯងណាប្របុតនឹងភរិយាមិនប្ដីផងកានេះដាក់បុតនឹងភរិយាបារាប្រពន្ធបារាកូនទៅជាមង្គលដល់ដំទៅជាថាបារាកូនប្រពន្ធបារាកូនទៅជាចង្រៃទៅជារឿងអពមង្គលណែណែណែវាលេងតែធរអញ្ចឹងណែហើយលេងញ៉ាំពេញប្រទេសហើយរងឹតឈឹងគេសួរកាន់អីពុទ្ធសាសនាពុទ្ធសាសនាពុទ្ធសាសនាឯកូពពៀលអន្តរថៃអីសម្រាប់ណែពៀលមកតែល្ងងណែមើលបានសំសំឆ្លើយតិចមើលចងំឈឹងមកម៉េចទៅវិញញោមញោមស៊ីវ៉ាអីឆ្លើយមកម៉េចវិញអីក៏មិនដឹងទេគេលឺគេថាទៅទៅតាមគេអញ្ចឹងឬក៏មិនបានពិចារណារឿងអស់អញ្ចឹងអញ្ចឹងទេបាទថ្មោះត្រង់មើលតែអូមិនដែលបានលើកឃើញផងគេកើតមកចេះតែចិញ្ចឹមអញ្ចឹងទៅរឿងមង្គលមង្គលអីទៅជាតថាឲ្យវាស៊ីឲ្យវាចុកឲ្យវាធំធំឲ្យទៅរួចខ្លួនទៅខ្ញុំករណាសូមក្រាបថ្វាយគុំព្រះអង្គគ្រូនឹងជម្រាបសួរធម្មមត្តាយកានអនុគ្រោះផងថាខ្ញុំករណាផ្ទាល់គឺល្ងិតល្ងងមែនស្ដាប់បានតែច្បុកច្បល់នឹងឯងជាប់ជំពាក់នឹងឯងវាពិបាកក្នុងគ្រួសារទោះបីចិត្តនឹងមានបំណងចេះមើលចេះថែចេះគិតគូរក្នុងគ្រួសារពិតមែនក៏ប៉ុន្តែមិនដឹងថាមង្គលនោះទេព្រះអង្គគ្រូខ្ញុំកណាតាំងពីដើមមកក៏ងងដែរហើយទើបតែជួបព្រះអង្គគ្រូធ្លាប់ពយលមកញយញយញឹកនឹងក៏យល់បានហើយតាព្រះអង្គគ្រូខ្ញុំកណាសូមទទួលស្គាល់អំពីថាអូមង្គលអត់មាននៅណាណាគឺនៅដល់ក្នុងចិត្តសង្គ្រោះគ្នាអធិស្ឋានការរស់នៅអីហ្នឹងទេអញ្ចឹងទើបតែយល់បានប៉ុណ្ណឹងព្រះអង្គគ្រូទៅមកលើនឹងដែរសូមអរគុណព្រះអង្គគ្រូចំពោះខ្ញុំកណាលោកមុខអនុមោទនាអរគុណបងខ្ញុំផ្សេងទទួលស្គាល់ថាអញ្ចឹងដែរឬក៏ចេះដឹងណាងាត់ឆឹងពេកសូមស្វាគមន៍ព្រះអង្គម្ចាស់គ្រូជើញខ្ញុំកណាពីមុនអត់តន់រៀនជាមួយព្រះអង្គគ្រូខ្ញុំកណាមានចិត្តមួយថាតែលចាស់បន្តិចគឺខ្ញុំកណានឹងទៅនៅវត្តឬទៅស្ងាត់ស្ងាត់ដើម្បីដឹកគិតមួយចិត្តដោយព្រះអង្គគ្រូធ្លាប់ថាអោយអ្នកដែលទៅបង្រៀនហ្នឹងគឺយ៉ាងហ្នឹងណាព្រះអង្គគ្រូគឺមានចិត្តថាកុំអោយជាប់ចំពេកទៅទៅតែឯងដើម្បីស្ងប់ស្ងាត់តែបានរៀនជាមួយព្រះអង្គគ្រូទៅយល់ថាគ្រួសារកូនចៅអីក៏ដោយគឺជាទីកន្លែងដែលសំសំបានបានកសលព្រះសូមអរគុណព្រះអង្គគ្រូសាធុញោមអនុមោទនាហ្នឹងហើយទាំងអស់គ្នាមកឲ្យយល់ថាអញ្ចឹងមកយល់ទេហើយញោមលើពាក្យអីញោមលើពាក្យអីយកញោមញោមប្រធានអីហ្នឹងលើឧទានញឹកឥឡូវរឿងជ្រះថ្លាដល់មេអេវរីវាហ្នឹងហើយដល់មេអេវរីវាឃើញទេស្របគ្នាទេអ្នកប្រាជ្ញលោកស្របគ្នាទេមានប្រប្រាប់នឹងពុទ្ធទេដល់មេអេវរីវាមានន័យថានៅផ្ទះក៏ដោយបំរើកូនបំរើចាបំរើគ្រួសារនោះញោមជាស្អីជាទូទួលនីតិញោមជាស្អីជាឪពុកជាម្ដាយជាកូនជាចាំមិនច្បុកមកណាឧទាហរណ៍បងញោមនៅមានឪពុកម្ដាយពេលណាញោមបារើឪពុកម្ដាយពេលណាញោមសង្គ្រោះបុត្រភរិយាពិសេសញោមប្រុសភរិយាហ្នឹងគឺញោមស្ត្រីហ្នឹងបុត្រមិនបានត្រូវសង្គ្រោះចាំដល់ថ្ងៃហ្នឹងខ្ញុំនិយាយឥឡូវនេះខ្ញុំតាន់ដល់ណាពាក្យសង្គ្រោះបុត្រក្នុងភរិយាណាញោមប្រុសដែលជាស្វាមីបើគ្មានមួយផងមានចូលមានញោមតាញោមតាញោមញោមស៊ីញោមអីចូលមិនក្នុងចូលណាមានតែបើញោមតាអីទៅស្ដាប់អីអស់ឱកាសហើយណាណាសង្គ្រោះបុត្រក្នុងភរិយាជាបង្គោលដ៏ឧត្តមនោះញោមប្រុសប្រុស
ចាំដងឯដងយ៉ាងជិះឥឡូវកំទាន់មកងាកមកមកគោលទី1យើងសិនអញ្ចឹងយមឆ្លើយបញ្ជាក់ថាពីមុនហ្នឹងអត់បានពិចារណារឿងមង្គលទេនិយាយឲ្យខ្លីមកថាមិនបានគិតរឿងអស់ហ្នឹងឯងគន់តែលឺតែសូត្រហ្នឹងហើយបើសូត្រវិញធរនេះគ្មានថ្ងៃណាសម្រាប់ឲ្យតែមានកម្មវិធីបុណ្យទានអីហ្នឹងតិចប្របណ្ណាក៏លោកសូត្រដែរសូត្រពេលព្រឹកថាពេលព្រឹកគេថាឆ្លងបុណ្យ sorry តែឆ្លងបុណ្យពេលព្រឹកពហូទេវាហ្នឹងឯងឆ្លងឯងសូត្រនោះសូត្រចង់បែកប្រមាត់បែកឆ្លងងាប់ម្នាក់ម្នាក់ឯងលោកសង្ឃអស់ហ្នឹងប៉ុន្តែសួរថាញោមអ្នកស្ដាប់ហ្នឹងស្ដាប់រឿងអីទៅវិញបានគ្មានពិចារណាសោះអញ្ចឹងញោមស្ដាប់ថាសូត្រហ្នឹងគឺលោកសូត្រជូនបុណ្យឲ្យទៅខ្មោចទៅអ្នកមានគុណស្លាប់ទៅនោះសូត្រហ្នឹងបុណ្យទៅដល់ពួកហ្នឹងធ្វើថាពិតថាតែអញ្ចឹងសូត្របញ្ចូលបុណ្យឲ្យបានបុណ្យអីចឹងមានស្ដាប់ខ្លឹមសារធម៌ហ្នឹងសម្បីតែមួយម៉ាត់ព្រោះអ្នកសូត្រហ្នឹងក៏គ្មានពិចារណាអីដែរគេថាមង្គលមង្គលហើយចេតនានេះដើរអត្ថាធិប្បាយប្រច្រាស់ហ្នឹងទាំងអស់ច្រាស់ហើយខ្ញុំស្ដាប់ទៅប្រច្រាស់ដែរឬថាអាត្មាចេះតដាថាគេអញ្ចឹងអត់មានធម៌ពិចារណាទេបងបានកសូនមិនអត់យល់ខ្ញុំប៉ុណាស្ដាប់ក៏អត់យល់ខ្ញុំពិបានមើលខ្ញុំពិបានទុំយកគេឆ្លើយមិនងំតែចិញ្ចឹមមកឲ្យស៊ីតែស្អាតស្អាតរស់ងាប់ឯស្រេចតែវាទៅខ្ញុំទៅរវល់មង្គលមិនមង្គលស្អីអញ្ចឹងខ្ញុំកណាវអត់សូមដឹងកន្លែងមង្គលនឹងដែរអត់បានយកពាក្យនៅក្នុងថាមង្គលដែលរឿងចំជីវិតនឹងហើយប៉ុន្តែបើរឿងដូចថាចំមនុស្សចំអឹងចំកូនចៅចំសត្វធាតគឺត្រូវតែចំអញ្ចឹងតែកូនមិនណាឲ្យអត់ណាស់ជាអស់ជារស់រស់ទៅមង្គលមង្គលអីហ្នឹងមង្គលអត់ស្រូវដឹងរឿងមង្គលហ្នឹងប៉ុនរឿងថាចំគឺថាចំចាគឺមិនឲ្យអត់សត្វធាតអីក៏ដោយបើថាគេមានយកមកហើយជាឲ្យពីឲ្យអត់មិនកាយ៉ាងហ្នឹងមិនគេប្រាប់ថាឲ្យចោលចាំព្រមចោលណាយកអត់ចោលអត់ចោលណាណែចោលពេលកណាចាញ់មកគេសុំកូនទូចញុំកណាមួយខែអេនិយាយលោកសង្ឃថាចោលចោលទៅទៅនិយាយហើយទៅវត្តទៅអីឆ្នាំធំខ្ញុំទៅរវល់កូនចាប់ធ្លាក់នរុធ្លាក់ប្រែតអីចោលចោលចោលដែរចោលដែរចោលមិនយកដែរអ្នកណាមើលតែកូននៅគ្នានៅម្នាក់ឯងមើលមិនកើតតោងកើតបានបើមានអ្នកមកចោលដែរណាបងមានអ្នកមើលមែនទេទៅកណាអាពិចារណាទៅខ្ញុំមិនទាន់បានពិចារណាចាប់បានពិចារណាឡើងណាឥឡូវចូលដល់មង្គលទី1បំរើនៅវាតាញោមណាញោមជាវាតារនៈបំរើរបស់ញោមវិញមកហើយញោមបំរើនៅមាតារបស់ញោមបានទេនៅក្បែរបានទេពីព្រោះមិនតដឹងមង្គលចេះតែឲ្យស៊ីឲ្យចុកម៉ែឯងចាស់ហើយប្រងងាប់តោះបាទខ្ញុំមិនបបាម្ល៉េះអីដឹកកូនអត់ចាំនឹងទៅបាត់ហើយនឹងទៅបាត់ហើយបាត់ទៅទៅឲ្យនឹងឯកោអាត្មាក៏បានណាស់ស្នាមឃើញអត់ហើយឥឡូវហូហើយណាហូហើយហូហើយម្ដាយទៅដាស់ញោមឲ្យលេងម្ដាយដើរទួជាម្ដាយគេវិញដើរទួជាម្ដាយគេវិញញោមច្រើនតែវាអត់ច្បាស់ខ្លួនឯងអត់ហ៊ានប្រាប់កូនទេអត់ហ៊ានប្រាប់ទេការពិតញោមភិកច្រើនហ្នឹងមិនយល់ប្រកបណាស់អង្គុយទាគុណគេមែនហ្នឹងឯងមិនមែនប្រាប់ដើម្បីកូនចេះដឹងឯងអង្គុយទាមែនអង្គុយទាមែន99%អង្គុយទាដល់អញ្ចឹងញោមនេះនេះមានការសង្គ្រោះកូនចៅពិតប្រកបនេះខ្លាចដែរមិនហ៊ានប្រាប់កូនទេដល់អញ្ចឹងគេណាគេទៅប្រាប់
របៀបអញ្ចឹងមិនមែនរឿងល្អក៏អញ្ចឹងរឿងអាក្រក់ក៏អញ្ចឹងដែរណាដើរមកជ្រុះកំផែងតាមផ្លូវមើលអញទៅមើលភ្លេចកំផែងទៅណាឃើញត្រីរស់នៅនោះអឺយកមកទៅអានោះវាមិនដឹងទេគេអេបានត្រីថ្ងៃសិលយកមកធ្វើម៉េចយកទៅប្រឡែងណាទៅអីទៅប្រឡែងស្ងោជ្រក់ស្ងោឆាដែរមើលអញថ្ងៃសិលក៏ឈួរអីមកអញបាច់មិនឆ្ងល់មកចឹងអញមិនតម្លាក់កសែងទេអើសញ្ញាណាគេណាអញ្ចឹងណាអញ្ចឹងដាក់ទៅចាត់ការទៅអឺដល់មែនចាត់ការអីប្រឡែងយកទៅប្រឡែងអើប្រឡែងអានោះប្រឡែងគេមកគួយខឹងណាដឹងបាបប្រមាណជាន់ហ្នឹងវាប្រងអាប៉ានណាទៅបាបនឹងប្រងសម្លាប់ម្ដងហើយវាបានសម្លាប់មកខឹងអាចារ្យប្រឡែងមកជាន់ទៀតណាដល់អញ្ចឹងអីដល់អញ្ចឹងមកកូនមកចៅនេះកូននេះក៏ជ្រោះថ្នាក់ដែរមិនហ៊ានប្រាប់កូនទេខ្លាចថាកូននឹងអគុយទីគុណអត់ទេញោមបើញោមជាអ្នកអនុគ្រោះកូនចៅពិតប្រាកដត្រូវតែប្រាប់ខាងចិត្តក្នុងរបស់ញោមញោមដឹងច្បាស់ណាស់ថាគ្មានដើម្បីអគុយទីគុណពីកូនប៉ិនឲ្យកូនចេះដឹងក្នុងរឿងហ្នឹងត្រូវតែចេះដឹងពីព្រោះបើគិតពីតម្លៃណាធម្មមរតកនេះថ្លៃជាងអាមិសមរតកញោមអង្គុយចែកទ្រព្យចែកសម្បត្តិឲ្យនេះมันប្រកបអីណាចង្រៃដោយសារទ្រព្យសម្បត្តិក៏មានដែរបើកូនមិនចេះមិនដឹងអីទេប៉ុន្តែធម្មមរតកនេះវាស្រួលចែកហើយចែកទៅកូននឹងបានសុខចម្រើនណាទោះបីมันបានសបោសบายយ៉ាងណាវាគង់ក្នុងសបោសบายឥឡូវនេះកូនមិនសូវសុខសบายគ្នាវាខ្វះបុណ្យអញ្ចឹងឲ្យធម្មមរតកហ្នឹងយើងស្រួលឲ្យទៀតអត់ផ្លាច់ហត់អាចអីទេអញ្ចឹងយើងឲ្យយើងឲ្យមានន័យថាប្រាប់សេចក្តីខុសត្រូវឲ្យគ្នាដាដឹងគុណបុណ្យកុសលនេះឲ្យគ្នាណាជាពិសេសគុណកម្រើសង្គ្រោះគ្នាហ្នឹងពីព្រោះរឿងហ្នឹងគ្មានអ្នកណាជៀសរួចទេគ្មានអ្នកណាកាត់មកអត់ម្ដាយឪពុកត្រូវតែមានអញ្ចឹងការងារហ្នឹងធម្មជាតិហ្នឹងរៀបមកត្រូវតែមានកិច្ចការហ្នឹងមកណាកំរណាស់គ្មាននរណាអត់មានបុតអត់មានភរិយាអត់មានក្រុមគ្រួសារវាត្រូវតែមានអញ្ចឹងត្រូវប្រាប់គ្នាជាពិសេសគឺមាតាបិតាហ្នឹងប្រាប់កូនគុណយ៉ាងនេះគុណយ៉ាងនេះប្រាប់គ្នាប្រាប់ហើយត្រង់ប្រាប់ហើយត្រង់គេមិនធ្វើអាហ្នឹងរឿងរបស់គេមិនត្រូវតែប្រាប់គ្នាណាត្រូវតែប្រាប់ឯដឹងនេះហើយយកអនហ៊ានប្រាប់ឯខ្លាចគេថាកូននឹងអង្គុយចាក់ម៉ែឲ្យនឹងអង្គុយទាគុណបងជុំភាកច្រើននឹងអង្គុយទាគុណមែនហ្នឹងហើយប៉ុនបងញោមអត់អង្គុយទាគុណនឹងរឿងអីញោមមិនហ៊ានប្រាប់កូនញោមខ្លាចថាកូននឹងថាញោមនឹងមិនចេះអញ្ចោះចង់បាននេះចង់អត់ទេបងញោមអត់ចង់បានហ្នឹងណូអ្វីដែលចាំបាច់គឺធម្មមរតកត្រូវចែកឲ្យគ្នាណូឃើញទេពីមួយចំនួនទៅមួយចំនួនរឿងអស់ហ្នឹងចេះដឹងហើយអត់ចេះទេញោមមកគឺពុកម្ដាយញោមអត់ប្រាប់ញោមខូចមករយៈខ្សោយមកកំណត់អត់ដល់ញោមទៀតអត់ហ៊ានប្រាប់កូនចៅញោមទៀតខ្សោយមកចំនួនទៀតអត់ដល់កូនចៅញោមអត់ហ៊ានកូនញោមអត់ហ៊ានប្រាប់ចៅញោមទៀតខ្សោយទៀតអត់ដល់ចៅញោមអត់ហ៊ានប្រាប់ចៅទួតញោមទៀតពីព្រោះថាប្រាប់ទៅថាគេថាទាគុណរំលឹកគុណថាអត់ប្រាប់រំលឹកគុណទេប្រាប់តាមបីអ្នកឯងចេះណាយដឹងជីវិតសំខាន់ណាស់អ្នកឯងជារឿងហ្នឹងមិនរួចទេជារឿងកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាការដឹងគុណនេះជាប្រធាននៃសេចក្តីល្អគ្រប់យ៉ាងអញ្ចឹងចាំបាច់ត្រូវតែបង្រៀនប៉ុន្តែញោមអត់អញ្ចឹងញោមថាបង្រៀនទៅខ្លាចគេថាឯងមិនអង្គុយទាគុណគេខ្លាចយ៉ាងម៉េចអាហ្នឹងឯងទម្លាប់អញ្ចឹងដែលអាត្មាថាអញ្ចឹងទម្លាប់ខ្លាចគេថាវាអត់ច្បាស់ខ្លួនឯងខាងក្នុងដោយអាត្មាដើរថាតែអញ្ចឹងដែរប៉ិនមែនមិននេះអាត្មាធ្វើផ្សេងប៉ិនញោមអាត្មាក៏មិនទទួលអាត្មាធ្វើគឺអ្វីដែលអាត្មាធ្វើជាមួយឲ្យលទ្ធភាពហ្នឹងវាស្រួលធ្វើទៀតគឺការបញ្យលធរញោមហ្នឹងឯងញោមបកាតែកណ្ដោះវាមិនទាន់មានសមត្ថភាពចេះដោយរងឯងទេប៉ិនក៏វាស្ពោះទៅរកការចេះដែរគាត់មិនទទួលហើយយើងមានលទ្ធភាពតែរឿងរត់គាត់ណាប្រាប់អ្នកស្រុកថា
កតញ្ញូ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 លើតកតញ្ញូកតញ្ញូផ្ទះម្ដាយមកផងក៏ថាយ៉ាងកណ្ដាលណាទៅពីពេញទៅ10 20ដងណែចូលផ្ទះណែមកលេងផ្ទះដាទេសនាប្រាប់គេតកតញ្ញូកតញ្ញូកតញ្ញូគាត់ខឹងគាត់ពួយតាមនិយាយតាមតាមស្រុកតាមភូមិគាត់ថាអាត្មាហ្នឹងចេះតែថាណែម៉ាចេះតែថាប៉ុន្តែអាត្មាទី1វាមិនទៅច្បូកច្បល់ដោយគាត់គិតនោះឯណាអាលៀបសការៈអាលុយវត្តលុយស្អីស្អុយលុយបានមកពីណាស្មោករោគយកទៅឲ្យគាត់អាហ្នឹងគាត់ថាកតញ្ញូហើយមិនអត់មិនធ្វើហើយវាមិនទៅមិនធ្វើយ៉ាងម៉េចបើគ្មានអីលោកសង្ឃមានណាបច្ច័យ4បន្តិចបន្តួចញោមប្រគេនមកហ្នឹងសម្រាប់តែរៀនទៅសូត្រចង្ហាន់ស្អីមកជោបាយបិចសភោអីសពគ្រប់ហ្នឹងទៅមានអីណាទៅសល់ទៅជូនគាត់ស្អីវាអត់មានទៅតែមកក្រោយមកទៅធ្វើគ្រូបង្រៀនធ្វើអីមានប្រាក់ខែបន្តិចបន្តួចណាវាសម្រាប់រៀនសម្រាប់ចំណាយទៅក៏វារៀងញោមជ្រះថ្លាអីទៅរៀងមានគួសមបន្តិចទៅគាត់បានឧបត្ថម្ភគាត់ខ្លះទៅណាហើយគាត់ថាកតញ្ញូកតញ្ញូឬតថាប៉ុន្តែអ្វីដែលអាត្មាប្រាថ្នាផុតនេះធរអាហ្នឹងចេះធរដាក់មិនលឺទេដាក់មិនលឺទេគាត់ស្ដាប់មិនលឺទេណាអាត្មាចង់ជូនពីរឿងហ្នឹងហើយគាត់អត់ទទួលអញ្ចឹងស្ដាប់គ្នាវាមិនបានរហូតទៅទំតរៀបឆ្លាប់ហ្នឹងអាត្មាតំណាលហ្នឹងបានស្ដាប់បានអញ្ចឹងញោមត្រូវតែប្រាប់កូនណាប្រាប់គ្មានរឿងដើម្បីញោមបានលុយគេថងមកបង្រើញោមអត់ទេប្រាប់ឲ្យគ្នាយល់ថាទៅយ៉ាងនេះយ៉ាងនេះយ៉ាងនេះបើយល់ឲ្យរឹងរឹតទៅយល់ឡើងបើមិនទាន់យល់ឲ្យគ្នាបានយល់លេងតែយ៉ាងយ៉ាងហ្នឹងមកឲ្យញោមឲ្យឥឡូវទៅជាកូនប្រាប់ម៉ែប្រាប់ឪវិញម៉ែឪមិនមកប្រាប់កូនកូនប្រាប់ម៉ែប្រាប់ឪវិញប្រាប់ហើយមិនទទួលយកទៅក៏មានដែរដោយអាត្មានេះប្រាប់ទូទៅទាំងអស់ប្រាប់ទូទៅទាំងអស់ទាំងខាងម្ដាយខាងឪពុកក៏ប្រាប់ខាងកូនខាងចៅក៏ប្រាប់ណាអញ្ចឹងឯហ្នឹងនិយាយតែប៉ុណ្្នឹងឯងមិនច្រើនទេពីព្រោះសព្ទាក្រោយអានេះនិយាយរឿងម្ដាយណាម្ដាយថាតំណាងម្ដាយចុះសម្រាប់ម្ដាយជាមង្គលដល់ដល់ញាមើសិទ្ធសិលក្រោយបានឪពុកចាំពីរហ្នឹងអត្ថាធិប្បាយនេះនិយាយពីរឿងទូទៅសំលឹកញោមតិចថារឿងក្រុមគ្រួសាររឿងនេះមិនមែនជារឿងអពមង្គលទេបើញោមនេះតាមមេរៀនពុទ្ធដែលកំពុងស្ដាប់ហ្នឹងជាមង្គលអញ្ចឹងមង្គលហ្នឹងញោមមានឱកាសចម្រើនជាមង្គលណាទាំងអស់ពីព្រោះវាជាកតបកិច្ចរបស់ញោមទាំងអស់គ្នាផងនោះការងារមិនច្បុកច្បល់ដាក់ខាងក្រោមទៀតញោមតួនាទីជាស្អីក្នុងគ្រួសារណាឬញោមមានតួនាទីទាំងពីរឪពុកម្ដាយញោមក៏នៅជាមួយញោមញោមជាតួនាទីកតញ្ញូជាមួយឪពុកម្ដាយញោមញោមជាតួនាទីបុព្វការីជាមួយកូនញោមណែណាណាញោមណែដែលនៅទាំងពីរទាំងខាងលើទាំងខាងក្រោមនោះឬក៏ញោមនៅតែខាងមកខាងញោមនៅតែជាឪពុកម្ដាយគេតែម្យ៉ាងឪពុកម្ដាយញោមទៅបាត់អស់ហើយញោមទៅតាមហ្នឹងណាយ៉ាងតាមសព្ទាក្រោយលុនេះយើងដល់មកហើយក៏សម្រាប់ប៉ុណ្ណឹងពេល5នាទីយើងរៀបចំចូលថ្នាក់សព្ទាក្រោយយើងស្ដាប់បន្តទៀតញោមណាអនុមោទនីចម្រើនពរលាជួបគ្នាថ្នាក់សូមអរគុណលោកចាស់គ្រូសូមស្ដាប់សូមសាទរលោកចាស់គ្រូកណាច្រើនក្រុម